ចក្រភពអង់គ្លេសនិងអង្គការណាតូបានប្រមានថាមហាអំណាចយោធាលោកខាងលិចកំពុងអស់គ្របជួយអ៊ុយក្រែនដើម្បីការពារខ្លួនប្រឆាំងនឹងសង្គ្រាមលុកលុយរបស់រុស្ស៊ីហើយខណៈទីក្រុងគៀវបាញ់ប្លង់រាប់ពាន់គ្រាប់ជារៀងរាល់ថ្ងៃហើយគ្រាប់ភ័យច្រើនគឺបានមកពីណាតូ លោករ៉ូបូវ៉មន្ត្រីយោធាជាន់ខ្ពស់បំផុតរបស់អង្គការណាតូបានប្រាប់វេទិកាសន្តិសុខទីក្រុងវ៉ារសូវីកាលពីថ្ងៃអង្គារទី3ខែតុលាថាឥឡូវធុងមើលឃើញដល់បាតហើយរដ្ឋាភិបាលនិងអ្នកផលិតផ្នែកការពារជាតិឥឡូវត្រូវតែបង្កើនផលិតកម្មក្នុងកម្រិតខ្ពស់ជាងនេះឧត្តមនាវីឯកខាងលើដែលជាប្រធានគណៈកម្មាធិការយោធារបស់ណាតូបន្តថាការវិនិយោគតិចតួចអស់រយៈពេលជាច្រើនទសវត្សរ៍មានន័យថាបណ្ដារដ្ឋជាសមាជិកណាតូបានចាប់ផ